បាទបងប្អូនចូលមកមួយគ្រឿងទៀតហើយជាប្រភេទ Kia Carnival 015ប្រភេទ11កៅអីក្នុងលឿង auto ទ្វារ3សងខាងហើយនឹងអទ្វារគូតក្រោយនេះគឺទ្វារ auto tele ចុចបញ្ជាពីចង្ងាយក៏បានដែរហើយអានេះយើងគ្រាន់តែមកចិត្តវាគូតក្រោយនេះគ្រាន់តែមកចិត្តជួយយូរបន្តិចដាក់ tele នៅចិត្តហ្នឹងគឺវា auto បើកតែម្ដងបងប្អូនអត់ដឹងអីយកទៅចតនៅគៀកគៀកហើយយក tele ទៅដាក់នៅចិត្តអីអាចបើកមកអត់ដឹងខ្លួនទេហើយនេះឈ្មោះម្ចាស់ផ្ទាល់ឈ្មោះខ្ញុំផ្ទាល់ដាក់ពីទូមកឃើញថ្មីពេកធ្វើលេខជីមួយរយៈសិនហើយឥឡូវដល់ថ្ងៃទៅលក់លក់បងប្អូនដែលមានតម្រូវការចង់ត្រូវការឡានស្អាតប្រភេទឡានស្អាតថ្មីដាច់ក្នុងលឿង option អូនេះ option មានកាមេរ៉ា360កាមេរ៉ា360ហើយ volume record ហើយនេះ auto គូតក្រោយ auto ទ្វារសងខាងហើយពូកស្បែកខាងក្នុងគឺលឿងថ្មីស្រាច់មកតែម្ដងគឺភេទនិយាយទៅគឺអត់មានធ្វើអីទេមកដល់ស្រុកខ្មែរមកដល់លាងតែទឹកបោកអត់បានបោកពូកទេ បានតែលាងស្ងួតធម្មតានេះលាងពូកលាយធម្មតាហ្នឹងគឺវាថ្មីហើយនៅតែបោកពូកពូលលាងម៉ាស៊ីនទៀតគឺថ្មីមែនតើនេះថ្មីហើយម៉ាស៊ីនក៏ស្អាតដែរម៉ាស៊ីនជន់ស្ទុះស្រួលអានេះវានៅសេរីតែប៉ុណ្ណេះវាអត់ត្រូវការទឹក AdBlue ជំនួយថែមទៀតទេហើយបណ្ណាមុខឲ្យវាស្អាតកាងអីគឺអត់មានកលុតកលាញអីទេទឹកថ្នាំអានេះមកប្រាប់អឺនេះជាទឹកថ្នាំវាមកស្រីមស្រាប់ចឹងតែម្ដងបងប្អូនហើយវីដេអូដែលពេលតម្លាក់ពីទូក៏មានដែរបងប្អូនដែលមិនជឿអាច chat ចូល page ខ្ញុំនឹងផ្ញើវីដេអូពេលតម្លាក់ពីទូឲ្យទៀតហើយឡាននេះតម្លាក់មកគឺអ្នកឈរមើលជុំនិយាយទៅមើលហាចូលមកនាំគ្នាមើលមកឡាននេះវាគ្រូមកគឺថាបណ្ណាគេថាលន់មាត់ថាថ្មីថ្មីទាំងអស់គ្នាតែម្ដងមកថ្មីស្រាប់តែបងប្អូនចាប់អារម្មណ៍មកធ្វើនេះហើយមកមើលបានមកមើលជាក់ស្ដែងតេស្តគុណភាពតេស្តកម្លាំងម៉ាស៊ីនបើកផ្ទាល់ខ្លួនឯងបានទីតាំងនៅផ្លូវហាណូយខាងត្បូងវត្តលោកកងាន200ម៉ែត្រតែតបានតាមលេខ Telegram 088 5449 205នេះប្រភេទប្រើម៉ាស៊ីនម៉ាស៊ុត2.2ឡើងស្ទុះអូតាមចៃតែបានគ្នាច្រើនហើយបងប្អូនដែលមានរបរដាក់ជួលឡានអីក៏អាចដាក់ជួលបានដែរនេះបានចំណូលប្រចាំខែប្រចាំឆ្នាំនិយាយទៅមួយគ្រឿងនេះញ៉ទៅប្រើប្រាស់គឺមិនខកចិត្តទេបងប្អូនធានាថាស្រឡាញ់ពេញចិត្តស្ដូរតែម្ដងហើយតម្លៃក៏ពិសេសដែរបងប្អូនតម្លៃ20ជាងទេវាមកឡានស្អាតបងប្អូនចង់បានឡានស្អាតមកមើលមួយគ្រឿងនេះបាននោះឥឡូវយើងចុចបិទ auto គូតក្រោយមួយ បិទហ៎បិទហើយក្រឹបហើយបិទអានេះមួយទៀតនេះមកចាំមកវ៉ាទៅរត់ចុះទៅបិទទេអាបិទមួយទៀតនេះខាងនេះហឹមហឹម auto ស្រួលបងប្អូនចង់បានឡានស្អាតចង់បានឡានស្រួលមានប្រយោជន៍ច្រើនតម្លៃសមរម្យគុណភាពខ្ពស់អាចមកមើលបាននៅទីឯករាជ្យអរគុណច្រើនបងប្អូនហើយយើងសាកតេស្តទៅមុខតិចមើលហើយតាមសិនផ្លឹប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 ជន់សាកមើលគឺស្រួលណាបងប្អូនមកគ្រឿងនេះជិះស្រួលមែនទែនចង់ទៅផ្លូវខេត្តទៅផ្លូវឆ្ងាយអីចាំសុទ្ធតែ50រៀលកំពង់ចាំវិលល្ងាចអីពីបកអីអស់ហើយកន្លងគឺជន់នេះស្ទុះមកអែមចង់វ៉ាចង់អីវាយសញោឡើងវ៉ាឲ្យតែទលីមុខខាងមុខទលីល្វឹងអត់មានអីប្រយបាទបងប្អូនឥឡូវយើងតេស្តប៉ុណ្ណឹងបាននេះសុំបរិយគេចូលថតដែរ ស្អាតណាស់ឡាននេះស្អាតមែនទែនតាមចិត្តតង់ចង់ទុកជិះដែរតែយើងអ្នកលក់ឡានយកមកត្រូវលក់លក់ទៅបាទចាស់ចេញអាថ្មីចូលចាស់ចេញថ្មីចូលរហូតអញ្ចឹងបានដំណើរការទៅមុខអញ្ចឹងបងប្អូននៅតែការឡានស្អាតស្អាតចង់បានឡានស្អាតតម្លៃសមរម្យអាចមើលមួយគ្រឿងនេះបានអរគុណច្រើនបងប្អូនជម្រាបលា។